ហើយដល់អាត្មានិយាយទៅចេះតែថាអាត្មានឹងផ្ទាន់ប៉ុន្តែយើងគិតចារណាមើលយើងមែនទែនទៅមានចិត្តល្អច្រើនបើនិយាយពីធាតុល្អរបស់ពុទ្ធបាសកខ្មែរយើងមានធាតុល្អច្រើននិយាយពីការលះបង់ទានខ្មែរយើងធ្វើទានច្រើនតែផលសម្រាប់សង្គមក្តីសម្រាប់ខ្លួនឯងក្តីបានតិចណាបានតិចឧទាហរណ៍បើគេយក100ទៅចូលវគ្គសិក្សាអីមួយក៏បានចំណេះច្រើនដែរតែយើងចូលបនរហងៃបានតពោឲ្យជាតិក្រោយឯងកាត់ជាតិណាណាសូមឲ្យមានបញ្ញាដោយព្រះមហោសថរិទ្ធីមោះមុតដោយព្រះមោគលានឲ្យដូចវិសាខាឲ្យដូចនេះដូចនោះយ៉ាហីអីក៏ខ្លាំងជាងមនុស្សសម័យព្រះម៉េះមោគលានសង់សន្សំបារមីមកអសង្ខ័យបានអេតតកៈតែមួយហ្នឹងហើយឯងហ្នឹងមិនដឹងស្អីផងឲ្យដូចមោគលានផងឲ្យដូចសរិបុត្រផងឲ្យដូចយើងពិចារណាពាក្យហ្នឹងឡើងវិញមានពេលខ្លះយើងសប្បាយចិត្តប៉ុន្តែយើងគិតណាអាហ្នឹងដូចខ្មែរនិយាយទៅថាស្ដាប់ធម៌ដែលមានពេលខ្លះយើងអឺមានពេលខ្លះយើង no អាហ្នឹងមានន័យថាយើង work យើងគំនិតរបស់យើងយើងធ្វើការដែរមិនមែនតាមតែគេថាទេស្ដាប់អាត្មាក៏ដោយព្រោះមានពេលខ្លះបើនិយាយពីអង្គធម៌ស្អីស្អីអាហ្នឹងអាត្មាច្បាស់ខ្លួនឯងហើយប៉ុន្តែនៅពេលដែលអាត្មានិយាយពីរឿងគ្រួសារអីមិនប្រកាសថាត្រូវទេព្រោះមានពេលខ្លះអាត្មាពិសោធន៍អត់ដល់ទេព្រោះមានពេលខ្លះវាអាចត្រូវដែរតែត្រូវក្នុងលក្ខណៈគ្រួសារផ្សេងតែมันអាចត្រូវនឹងលក្ខណៈគ្រួសារមួយទៀតទេហ្នឹងហើយអាហ្នឹងដែលពេលយើងស្ដាប់និយាយកន្លែង yes គឺ yes កន្លែង no គឺ no កុំខ្លាចកុំខ្លាចនឹង say yes ឬ no ហ្នឹងហើយព្រោះមានពេលខ្លះបើយើងនិយាយតែពីរឿងអប់រំកូនដល់ប្រើធម៌តិចមនុស្សខ្លះវាអត់សូវស៊ីទេអាខ្សែតិចហ្នឹងដល់មានក្តៅខ្លះអីចឹងណាហ្នឹងហើយដូចនិយាយទៅកាប់ភាពស្មោះត្រង់គឺជាអំណាចមានពេលខ្លះអាស្មោះត្រង់ហ្នឹងក៏បាក់ដែរអញ្ចឹងបានអាសង្គមមែនទែនយ៉ាងណាអាត្មានិយាយអាត្មាគិតថាមិនត្រូវទាំងអស់ឯងព្រោះពិសោធន៍មិនគ្រប់ជ្រុងឯងទោះបីជាអាត្មាសឹកទៅកុហកវិញក៏មិនប្រកាសថាវាគ្រប់ជ្រុងដែរវាទៅផ្នែកណាមួយអញ្ចឹងបាននៅក្នុង counseling អីមិននេះគេឲ្យយើងស្គាល់ពី culture ទៀតស្គាល់ពីជំនឿរបស់មនុស្សស្គាល់ពី opinion របស់មនុស្សផ្សេងផ្សេងគ្នាជួនកាលយើងនិយាយពាក្យហ្នឹងត្រូវសម្រាប់សហគមន៍យើងប៉ុន្តែយកទៅនិយាយសហគមន៍គេអត់ត្រូវអត់ត្រូវដូចជាពិសេសឪពុកម្ដាយដែលធ្លាប់ពិបាកសម័យមុនមកហើយយកមកទូមានកូនឥឡូវអញ្ចឹងអត់ត្រូវទេអត់ត្រូវទេអត់ត្រូវយើងលើកទាំងម៉ែពីមុនមកអញ្ចឹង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 ចេះកូនឯងអីណានេះកូនវាឆ្ងល់វាយើងថាកូនមិនស្ដាប់យើងដល់កូនវាថាម៉ែមិនយល់ពីវាឃើញទេអញ្ចឹងបានពាក្យដែលល្អហ្នឹងព្រះអង្គឲ្យនិយាយពាក្យពិតមានប្រយោជន៍ប្រកបដោយចិត្តអនុគ្រោះប៉ុន្តែពីរទៀតណាមើលកាលមើលបុគ្គលសំខាន់ហ្នឹងហើយមើលកាលមើលបុគ្គលមិនមែនសឡឆ្ងាញ់នៅខេត្តមួយទៅឆ្ងាញ់នៅខេត្តផ្សេងទេអញ្ចឹងអាកន្លែងមើលកាលមើលបុគ្គលហ្នឹងព្រះអង្គអត់ recommend ថាយ៉ាងម៉េចទេស្រេចយើងមើលខ្លួនឯងតែបុគ្គលហ្នឹងគួរនិយាយរឿងអីនិយាយស្រួលបែកមាត់ហ្នឹងហើយពួកកាលឧទាហរណ៍ស្ដាប់ធម៌លេងខ្លួនឯងដំបងស្ដាប់កាសហ្នឹងណាស្ដាប់កាសស្ដាប់ចំកន្លែងល្អគេកំពុងដេកទៅកេះគេមែនកន្លែងនេះល្អអូរឿងបដ ாய் គេកំពុងដេកហើយយើងមើលសម័យពុទ្ធកាលមនុស្សច្រើនគេស្ដាប់ឲ្យកើតប្រយោជន៍បច្ចុប្បន្នពេលនោះឯងនឹងកំពុងកើតទុកស្ដាប់ទៅគិតចារណាទៅស្រាកទុកអាហ្នឹងឯងធម៌ដែលកើតទៅមានសំដែងទៅវាអានិសង្សដែលកើតពេលហ្នឹងកាលពីមុនអាត្មាឆាប់កាត់ក្តីដែរតាប៉ុន្តែដល់ពេលអាត្មាខ្លួនឯងនឹងវារងអាការចោតអត់ត្រូវច្រើនពេកបានដឹងថាអូអារឿងអាត្មាមើលគេពីចងាយហ្នឹងប្រហែលជាដូចតែគ្នាអញ្ចឹងហើយណាអានេះដល់មានពិសោធន៍ខ្លួនឯងរឿងខ្លះគេថាយើងទាំងដែលយើងមិនដែលគិតដល់ទេតែគេអាចនិយាយឲ្យសមថាយើងធ្វើអាហ្នឹងមែនដែលយើងខ្លួនឯងមិនដែលសម័យថារឿងហ្នឹងវាអាចទៅជាអញ្ចឹងណាអញ្ចឹងដល់ពេលឃើញគេមកជេរគ្នាអីលើករូបខ្លះអីខ្លះមកនិយាយចឹងមកជាសម័យមើលខ្លួនឯងដែរ ជួនកាលលោតែគ្នាជាជនរងគ្រោះទៅមិនដែរកាលណាគ្នាមាត់វាមិនដល់គេអាគេនោះវាមាត់ច្រើនជាងហើយគេយករូបពីនេះពីនោះមកដាក់ផ្សំលេចផ្សំកើតទៅអត់ទេមានពេលខ្លះយើងអត់តន់រងអំពើអយុត្តិធម៌អីយើងសប្បាយចិត្តនឹងចោតគេប៉ុន្តែដល់ពេលជួបញឹកពេកមានពេលខ្លះអាត្មាសើចតាចុះតែរឿងហ្នឹងវាមិនជាអាក្រក់ណាស់ណាទេប៉ុន្តែអ្នកនិយាយហ្នឹងគាត់ចេះចុះចេះរត់ទំនុកចេះរត់ទំនុកនិយាយឃើញទាំងតែអាត្មាអត់ដឹងណាឧទាហរណ៍ដូចខាងអាត្មាមកនេះភ្លាមគេថាអាត្មាហ្នឹងពង្រត់ជំទាវមួយមកហើយយកលុយច្បាស់ថាយកលុយ3លានដុល្លារមកទៀតហើយមិនដឹងថាជួបគ្នាតាំងពីអង្កាលមានកូនមួយទៀតបាត់ហើយល្បីនៅខ្មែរអត់ល្បីនៅនេះទេប៉ុន្តែអឺក៏វាអាចមានហេតុឲ្យគេគិតអញ្ចឹងដែរដោយសារអីដែលអាត្មាមកភ្លាម baby ឧត្តមមកទៅទទួលអាត្មាសរសេរដាក់ថាលោកកូនមកទទួលលោកឪពុកក្មួយអាត្មានោះអាត្មាគិតថាអឺយ៉ាងហើយគ្រាន់តែគេនិយាយអញ្ចេះអញ្ចោះអីចឹងណាប៉ុន្តែពេលគេនិយាយមិនមែនសង្ស័យចេះចោះអីគេដាក់ច្បាស់ហ្មងបរត់ជំទាវមួយមកអីមានកូនមួយបាត់តាំងត្រូវគ្នាតាំងពីកាលអាត្មាសើចតែខ្ញុំកណាក៏មិនអញ្ចឹងដែរឲ្យតែឃើញនឹងថតយើងចាប់ដាំកាត់ដីគេតាមនឹងថតណាត្រូវដល់ប៉ះខ្លួនឯងមិនដឹងថាវាមិនអញ្ចឹងទេស្ថានភាពដែលគេថតរូបពេលខ្លះយើងអត់ចង់ទេប៉ុន្តែវានៅក្នុងស្ថានភាពបែបហ្នឹងយើងជិះអត់រួចត្រូវអញ្ចឹងប្រាប់ខ្លួនឯងឲ្យឈប់វិនិច្ឆ័យអ្នកណាតាមរយៈថតត្រូវពេលខ្លះអត់ចង់ទេប៉ុន្តែវាមានថតហ្នឹងអញ្ចឹងណាហ្នឹងហើយអត់បរៀនគេបរៀនខ្លួនឯងត្រូវមនុស្សសំបីតែប្តីប្រពន្ធយើងនៅមួយគ្នារាល់ថ្ងៃនៅដឹងគ្នាមិនច្បាស់នៅមានអ្នកសង្ស័យគ្នាហើយជំរុំតែមនុស្សមិនដែលជួបផងចេះតែម៉ៃគ្នាអញ្ចឹងចូលអញ្ចឹងបានតែមេគាព្រះអង្គកន្លែងដែលត្រូវតាមដាននេះទេក្នុងនេះទេតាមដានមិនអស់ទេមនុស្សមកពិភពលោកនេះច្រើនណាស់ហើយមនុស្សខូចច្រើនណាស់អញ្ចឹងចឹងអាត្មាអត់មានអីទេគ្រាន់តែនិយាយគ្រាន់តែឲ្យលក្ខណៈគិតអីធម្មតាបានប៉ុន្តែថាឲ្យប្រាប់វិធីសាស្ត្រឲ្យជាក់លាក់ហ្មងទល់បុគ្គលផ្ទាល់ខ្លួននឹងហ្មងព្យាយាមយល់ពីចិត្តខ្លួនហ្នឹងហើយព្រោះត្រូវដឹងថាមាដ៏ធំបំផុតគឺចិត្តនេះហើយណាដូចអាត្មាអានអត្ថបទមួយជនជាតិជប៉ុននោះកូនគាត់កើតមកប្រុសប៉ុន្តែចរិតដូចស្រីហើយវាមិនដូចស្រីទូទៅទៀតចូលចិត្តនៅតែក្នុងបន្ទប់អត់មាត់អត់កនៅតែក្នុងបន្ទប់ទៅរៀនក៏មិនមាត់មិនកហើយគាត់មានកូនតែមួយអញ្ចឹងគាត់ចង់ឲ្យកូនគាត់ហ្នឹងវាដូចគេចង់ឃើញទេគេចង់ឃើញអារឿងគាត់ចង់ហ្នឹងត្រូវហើយយូរយូរទៅគាត់កើត stress សូម្បីតែគេសួរថាកូនឯងមិនហើយព្រោះវាអត់ដែលឃើញហ៎មិនដែលឃើញទៅក្រៅឲ្យតែគេសួរពីកូនគាត់គាត់ stress គាត់ខ្មាស់គេមានកូនមួយមិនច្រឡំគេគាត់ចង់ឲ្យកូនដូចគេរហូតដល់គាត់ថាអូយពិបាកឆ្លើយប្រាប់គេគាត់គិតថាត្រូវសម្លាប់កូននឹងចោលហើយសម្លាប់ខ្លួនឯងទៀតឲ្យវាជាប់បញ្ហាឃើញទេហ្នឹងហើយដល់ពេលអញ្ចឹងទៅគាត់កាន់កបិតមួយចូលទៅបំរុងចាក់កូនណាដល់ពេលចូលទៅឃើញកូនកំពុងតែដេកហើយមុខវាខ្ជូតកូនវាស្អាតបានគាត់បែរមកគិតថាបញ្ហាកូនឬក៏បញ្ហាគាត់ទៀមទាគាត់តម្លាក់កបិតចុះឲ្យគាត់អែលក្បាលកូនអែលសក់កូននោះគាត់ថើបថ្ងាសគាត់ថាទំនងមកពីគាត់ចង់កែគេវាមិនមែនមកពីកូនកូនគេដេកមានសេចក្តីសុខអីទៅចង់ស្លាប់គេហ្នឹងហើយអញ្ចឹងចាប់ពីហ្នឹងមកគាត់គ្រាន់តែចង់ដឹងថាតើកូនសងំនៅក្នុងបន្ទប់ហ្នឹងធ្វើអីគាត់ប្រាប់ភាពស្និទ្ធស្នាលគាត់ឈប់បន្ទប់គាត់ឈប់បន្ទោសណាខ្លួនឯងធ្វើអីមានអីមិនឲ្យម៉ាក់ជួយអីចឹងណាសួរចឹងណាហ្នឹងហើយ get close ណាគាត់ឈប់បន្ទោសហ្មងដល់ចឹងកូនហ្នឹងក៏និយាយប្រាប់ថានៅក្នុងបន្ទប់ធ្វើអីគេកូនហ្នឹងចេះចាក់ធ្វើអារូបតុក្កតាអីអីឲ្យលក់តាមអនឡាញដែលនៅក្នុងបន្ទប់ហ្នឹងគឺធ្វើអាហ្នឹងគេលក់តាមអនឡាញគេរកលុយបានច្រើនណាចាក់អារូបតុក្កតារូបឆ្កែរូបឆ្មារូបអីអីទុយៗហ្នឹងហើយគេអនឡាញដល់ចឹងទៅបានគាត់ថាមេបញ្ហាមិនមែនគាត់ទេអត់មិនមែនកូនទេគឺគាត់គាត់ចង់ឲ្យកូនដូចគាត់ហើយគាត់គិតតែខ្លួនគាត់ហ្នឹងហើយគាត់គិតតែគាត់ត្រូវ ស្រាប់តែគាត់ឃើញថាកូនគេមានវិធីរស់របស់គេបើទោះគាត់ងាប់បាត់ក៏កូនគេចេះរស់ដែរគាត់ឃើញអញ្ចឹងពីនឹងមកគាត់បានមេរៀនផ្ទាល់ខ្លួនហ្នឹងហើយគាត់ទៅរៀនវគ្គបន្ថែមគាត់ក្លាយជាគ្រូដោះស្រាយអាវិបត្តិកូនក្នុងគ្រួសារហ្នឹងព្រោះគាត់មានបទពិសោធន៍ផ្ទាល់ហ្នឹងហើយហើយគាត់ក្លាយជាជា counselor មួយដែលប្រឹក្សាចំពោះអ្នកណាមានកូនមានបញ្ហាអត់មាត់អត់កស្អីស្អីហ្នឹងគាត់ប្រកែអារឿងហ្នឹងហ្មងឃើញទេអញ្ចឹងបើយើងគិតថាបញ្ហាវាបញ្ហាប៉ុន្តែបើយើងព្យាយាមយល់ពីបញ្ហាវានឹងលែងជាបញ្ហាកាលណាយើងគិតថាអាហ្នឹងជាបញ្ហាយើងបញ្ចប់ហេតុផលរបស់វាយើងចាប់ទុកថាជាបញ្ហាបណ្ដោយហ្នឹងហើយអញ្ចឹងយើងមិនអាចត្រឹមតែឲ្យចូលកូនខុបខឹងទេអញ្ចឹងត្រូវយល់តែហេតុអីបានកូនខឹងទៀតរកហេតុត្រូវហើយថាអត់បានតាំងចិត្តថាទៅដើម្បីបានធัวទៅទៀតអ្នកខ្លះឃើញទេទៅជេរព្រះអង្គសោះហ្នឹងអត់ទាំងបានតាំងចិត្តថាអញទៅស្ដាប់ធัวអញទៅផ្ចាញ់ព្រះអង្គតាប៉ុន្តែដាក់ទៅវាត្រូវដល់ត្រូវទៅក៏វត្តឈឹងឧទាហរណ៍ដូចវៀងគីស័កអញ្ចឹងគាត់គ្រូគោះក្បាលខ្មោចវៀងគីស័កព្រាមគោះតក់តក់ដឹងមនុស្សកើតឯណាអហើយដល់ពេលទៅបួសមួយព្រះអង្គហ្នឹងមិនមែនទៅបួសថាតាំងចិត្តឲ្យសម្រេចព្រះអរហន្តទេ No ទៅរៀនឲ្យចេះងាយកមកវិញហ្នឹងហើយធ្វើគ្រូទៀតដល់ទៅពេលរៀនទៅវាឆ្ងាញ់ទៅវាជ្រះថ្លាទៅវាសប្បាយចិត្តទៅហើយសិស្សចេះតែសួរមិនកាលមកវិញថាមិនតន់ចេះទេហើយដល់ទៅពេលត្រាស់ដឹងនៅសច្ចធម៌មកវិញទៅរើអីតាំងចិត្តមិនថាវាសំខាន់អាតាំងចិត្តមិនអត់សំខាន់សំខាន់យល់ថាម៉េចអីដែលយល់ថាម៉េចកុសលដែលយើងធ្វើដេកដើរឈរអង្គុយនៅក្នុងជីវិតបច្ចុប្បន្នជីវិតបច្ចុប្បន្នឃើញមនុស្សគួរឲ្យអាណិតគួរជួយសង្គ្រោះខណៈបើកឡានទៅលឺអង្គប្រឡងមកនឹកឃើញអូមានអ្នកអាសន្នធំងាកឡានភ្លឹបកុសលកើតបាត់ឃើញទេវាមិនចាំបាច់ដល់ទៅដល់វត្តបានរៀបចំធ្វើបុណ្យទេមែនទេទៅវត្តហ្នឹងគេគ្រាន់ទៅរៀនដែរហ្នឹងដល់ធ្វើបុណ្យមែនទេនៅក្នុងជីវិតប្រចាំថ្ងៃនេះហ្នឹងហើយព្រឹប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 ស្រាប់តែគេជេរមកវ៉ាប់មិនចាំទៅវឹកហាត់សមាធិសិនទេតើត្រូវទទួលមិនអានោះស្អីដែលប្រកបតាមផ្លូវត្រជារាល់ថ្ងៃហ្នឹងយើងអត់យកវិជាគុណហ្នឹងមកវាយបាញ់ប្រចាំជីវិតយើងសោះហ្នឹងហើយចាំដល់ទៅវត្តសិននៅផ្ទះអញ្ជេរទៅប៉ែហ្នឹងសិន No not like that តាមធម៌និយាយថាបើប្តីប្រពន្ធជួបគ្នាបើតើមានធម៌ដូចគ្នាប្រព្រឹត្តដូចគ្នាហើយចោលពុកម្ដាយស្លាប់ចោលអស់ហើយចង់បម្រើគាត់ធ្វើអីដើម្បីជាតិក្រោយជួបគាត់ទៀតចម្លើយគឺអត់ដឹងប៉ុន្តែមិនដឹងមិនបានន័យថាចប់ទេព្រោះព្រះពុទ្ធព្រះអង្គដឹងថាហេតុដើម្បីឲ្យជួបគ្នានឹងចេះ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 យើងក៏អាចនិយាយតាមព្រះអង្គចឹងបានដែរតែយើងគ្រាន់តែនិយាយតាមវាមិនដឹងច្បាស់ដូចព្រះអង្គទេណារឿងអនាគតនេះវាវែងឆ្ងាយវែងឆ្ងាយបើអាត្មាថាជួបទៀតក៏បានមិនជួបក៏បានពីព្រោះអីពីព្រោះអាពេលផលិតកម្មនេះវាខុសគ្នាបានដែរមិញយើងលើកថាប្តីប្រពន្ធធ្វើកម្មដូចគ្នាអាហ្នឹងវាសមចុះគាត់វាធ្វើដឹងគាត់ធ្វើអីខ្លះហើយយើងធ្វើឥឡូវនេះមិនដឹងធ្វើអីខ្លះគេវាអត់ដូចគ្នាខ្ចៅហើយអាប្រឡងហ្នឹងគេលោទៅដាក់វាអត់ត្រូវវាអត់ស្គាល់គ្នាហ្នឹងហើយប៉ុន្តែវត្ថុបំណងរបស់ឪពុកម្ដាយដែលចាត់ទុកថាជាព្រះរបស់កូននោះឪពុកម្ដាយពិតប្រាកដនោះវត្ថុបំណងរបស់គាត់ចង់ឃើញកូនបានសុខចម្រើនមែនទេហ្នឹងហើយម្យ៉ាងទៀតអ្វីណាដែលជាបំណងរបស់គាត់ដែលគាត់យើងអាចចាំពាក្យខ្លះកូនត្រូវធ្វើល្អចេះចេះចេះហើយយើងគោរពតំបូនមានហ្នឹងទៅជាមនុស្សល្អមានប្រយោជន៍ដល់សង្គមនោះហើយគឺជាកតញ្ញូតាធម៌របស់យើងមិនចាំបាច់ផ្ទាល់មួយគាត់ទេដូចយើងដឹងគុណព្រះពុទ្ធឥឡូវនេះចឹងយើងនៅតែគោរពគុណព្រះពុទ្ធបានយើងនមស្ការពុទ្ធគុណធម្មគុណសង្ឃគុណរាល់ថ្ងៃសួរថាព្រះពុទ្ធដែលបានទទួលទេ No តែ we can express our appreciate for his teaching ឃើញទេយើងនៅតែអាចដឹងគុណព្រះអង្គបង្អោនចិត្តគោរពព្រះអង្គដោយអរគុណចំពោះព្រះអង្គបានសម្ដែងពន្យល់ធម៌ប្រាប់នៅតែជាការដឹងគុណដដែល គុណនៅតែជាគុណដដែលមិនចាំបាច់ថាត្រូវទៅជួបទីនាទៀតឬអត់ទេអត់សំខាន់ទេខ្ញុំមិនសំខាន់ទេកុសលកើតឡើងតិចតួចដែរបើសិនគាត់សន្សំការជ្រះថ្លាប៉ុន្តែកុសលដែលច្រើនវាអត់ប្រកបដោយបញ្ញាទេហ្នឹងឧទាហរណ៍ថាពេលដែលស្ដាប់លោកសូត្រចឹងទៅគ្រាន់តែបង្អោនថាពាក្យពេចន៍ទាំងអស់ហ្នឹងគឺជាពាក្យដែលបង្រៀនដោយព្រះសម្មាសម្ពុទ្ធហើយក៏ដូចជាសប្បាយចិត្តឮចឹងទៅដូចព្រោះមួយយ៉ាងដែរប៉ុន្តែអត់មានការយល់ដឹងអីទេហ្នឹងហើយហើយស្ដាប់របៀបនេះមួយជីវិតក៏អត់មានបញ្ញាអីដែរណាអញ្ចឹងបានព្រះអង្គសម្ដែងពីមហាកុសលមានមហាកុសលដែលប្រាសចាកបញ្ញាវាអត់មានបញ្ញាណាហើយនឹងមហាកុសលដែលប្រកបដោយបញ្ញាហ្នឹងហើយធ្វើដដែលដដែលបើសិនជាបានបង្អោនចិត្តបែបហ្នឹងក៏ជាកុសលគ្រាន់តែខ្វះបញ្ញាក៏ប៉ុន្តែវាថែមនឹងខាតមួយយ៉ាងទៀតបើសិនជាបង្កើតគំនិតថាទៅស្ដាប់ធម៌លោកសូត្រហ្នឹងសូត្រមកឲ្យយើងបានសេរីសួស្តីរួចពីគ្រោះចង្រៃអានឹងចង្រៃបដិស្ដាប់ធម៌លោកសូត្រឲ្យរួចចង្រៃរំដោះគ្រោះឲ្យផុតចង្រៃអានឹងចង្រៃបដិព្រោះចង្រៃពិតប្រកបដែលពុទ្ធទ្រង់ប្រាប់គឺអកុសលធម៌គឺបាបធម៌ភាពស្មោកគ្រោករបស់ចិត្តអានោះទេគឺជាភាពចង្រៃវាចង្រៃទាំងពេលដែលវាកំពុងកើតឡើងហើយវានឹងផលិតផលអាក្រក់ទៅទៀតហ្នឹងដូចបងមិញមានប្រសាសន៍មិញថានៅពេលដែលស្ដាប់យល់ទៅស្រាប់តែសេចក្តីក្រោតខឹងអីវាអន់ទៅបានខ្លះអាហ្នឹងមានន័យថាម៉េចអាម៉េចបើវាអន់ទៅមិនមែនយើងអ្នកបង្អន់វាទេមកពីការយល់ដឹងហ្នឹងវាចម្រើនឡើងជាមហាកុសលប្រកបដោយបញ្ញាមហាកុសលហ្នឹងវាធ្វើការងាររបស់វាវាទៅកាត់បន្ថយនៅភាពមួម៉ងផ្លូវចិត្តរបស់យើងហ្នឹងឯងឃើញទេអញ្ចឹងធម៌ទាំងឡាយកើតពីបច្ច័យបើស្ដាប់អាត្មាមិនឲ្យកំហុសទាំងអស់ទេដូចអាត្មានិយាយអញ្ចឹងថាបើស្ដាប់ដោយការគោរពដោយគ្រាន់តែយល់ថាពាក្យពេចន៍ទាំងអស់ហ្នឹងគឺជាពាក្យពេចន៍ដែលពុទ្ធបរៀនមកក៏ជ្រះថ្លាស្ដាប់ទៅវាគ្រាន់បើជាងទៅស្ដាប់គេជេរគ្នាដែរឧទាហរណ៍គិតអញ្ចឹងណាអានឹងជាមហាកុសលអាចកើតឡើងដែរគ្រាន់អាចទេណាអាចកើតឡើងដែរតែមិនប្រកបដោយបញ្ញាទេប៉ុន្តែបើសិនបើលោកបាច់ទឹកមកលោកបាច់ផ្លែមៀនមកយល់ថាអានឹងរស់ស៊ីមៀនហ្នឹងអានឹងចង្រៃបដ ாய் ព្រោះពុទ្ធប្រាប់ហើយថាគ្រប់យ៉ាងទាំងអស់អ្នកតាំងមេត្តាអ្នកតាំងបិតាអ្នកតាំងអមច្ចាថាគ្រប់យ៉ាងទាំងអស់ទាំងអស់គ្មានពីណាធ្វើឲ្យទេហ្នឹងហើយដូចយើងរៀនអង់គ្លេសអ្វីបាត់តែយើងរៀនអង់គ្លេសនៅសាលាប៉ុន្តែបើប្រើអង់គ្លេសក៏តែនៅសាលាចេញពីសាលាអត់ចេះអង់គ្លេសគេមិនហៅថាចេះទេហើយមិនដឹងទៅរៀនធ្វើអីផងធាតុពិតគឺយើងរៀននៅសាលាមែនប៉ុន្តែទីបំផុតយើងទៅប្រើក្រៅសាលាតាធម៌ដូចគ្នាមិនប្រើពេលស្ដាប់ធម៌មិនប្រើពេលបដិបត្តិធម៌ទេអាហ្នឹងក៏យើងប្រើដែរប៉ុន្តែមិនមែន real ទេ not real life not real knowledge in the school the real knowledge when you can use it in your daily life មែនទេយល់ទេនឹង all activities គ្រប់សកម្មភាពទាំងអស់ចេះធัวចឹងណាពេលលឺពេលឃើញពេលធំក្លិនពេលដឹងរស anytime anywhere ពីព្រោះ life is uncertain but death is certain ជីវិតមិនទៀងសេចក្តីស្លាប់ទៀងហើយវាមិនមែនស្លាប់តែពេលយើងតាំងចិត្តធ្វើបុណ្យទេបើសិនជាយើងស្លាប់ពេលអាចតាំងចិត្តធ្វើបុណ្យល្អប៉ុន្តែវាគ្រប់កលៈទេសៈគ្រប់ពេលវេលាអាចស្លាប់បានទាំងអស់